មុននឹងទស្សនានៅសាច់រឿងកំប្លែងផ្ទាល់បាទទស្សនានៅវីដេអូឃ្លីបហើយនៅក្នុងសប្តាហ៍នេះសាច់រឿងកំប្លែងរបស់យើងដែលដឹកនាំដោយលោកតាវិកទ័រនឹងផ្ដល់ជូននូវភាពសប្បាយរីករាយជាបន្តទៀតសូមទទួលអារម្មណ៍សប្បាយរីករាយតាមរយៈសាច់រឿងមួយដែលមានចំណងជើងថាខ្លាចនិងហ៊ានរីករាយទស្សនាដូចតទៅហេតាមដល់ពេលណាទៀតហ៎នេះអញប្រពន្ធណាតាមម្លឹងម្លឹងឲ្យឆ្លើយព្រលឹមឡើងបើកភ្នែកឡើងហៅអញភ្លាមទេចង់ឲ្យផ្ដល់យោបល់ឲ្យខ្ញុំខ្លះនេះទេខ្ញុំការមើលប្រពន្ធមួយអាទិត្យទៅតាន់បានប៉ះគ្នាផងហើយយកមុខឲ្យតែដើរបងជាងណាពុនវាយខ្ញុំចឹងការប្រហែលថ្ងៃនឹងអត់លីសុទ្ធហ្មងអត់នឹងគេថាគេលើកថ្ងៃរហូតតាថ្ងៃច័ន្ទច័ន្ទច័ន្ទដល់ពេលច័ន្ទអត់ทางគីមកទឹកពេញសូនអឺដល់ពេលចឹងទៅទេសុទ្ធហ្មងបានហ៎បានបាត់អីព្រះយល់ហើយហាត់ប្រានបំភ្លេចទុកហេតុអីនាំគេមួយទឹកហ្នឹងនាំតាមួយទឹកតាអើមួយទឹកហើយញាប់ឡើងលើផ្ទះទៅនឹងឡើងតាអើតែឡើងបាច់ចាំស្លៀកអាវឯងនាំគេឡើងផ្ទះណាមានស្លៀកអាវណាអើប៉ុណ្ណឹងអត់បានទៀតស្លៀកកម្មាចងពុងអត់ហើយអត់មិនចេះអូកាឡាអីសោះហ្មងអីអត់ទេចុះរឿងពុននោះមិនរឿងកាឡាទេអត់មានដែលប៉ះភ្នំប៉ះអីនេះតែខ្ញុំមានភ្នំណាអូយអញហើយអញអង្គុយមើលអត់អត់តែអញ្ចឹងមិនអញមានអារម្មណ៍បាទហើយអញ្ចឹងអាអូក្រាំងបល់អីហ្នឹងឯងដែលចូលទេមានអូណាអត់ដែលយកទូកអូកាត់អីកាមហ្នឹងអីយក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 អឺហើយដល់ពេលនេះឃើញឃើញទូកមានអារម្មណ៍ឯងទូកអារម្មណ៍ទូកនៅក្នុងបន្លាយនោះនឹងនិយាយថាមិនទេហ៎ចុះបងឯងការមួយពុនបងឯងមិនបានបានទៅប្រពន្ធអញកំមុំបោសុតអញប្រាប់ហេងហ្នឹងហ្នឹងសុតហ្នឹងសុតគ្រាន់តែការឲ្យភ្លាមយប់ហ្នឹងបង្រៀនអញហ្មងណាអាហ្នឹងគេចេះច្រើនណាអើហ្នឹងអាហ្នឹងគេបានថាមកឲ្យតែរៀនមិនខុសទេអើពុនអញកំមុំបោសុតហ្មងយប់ហ្នឹងអញគ្មានបានធ្វើអីទេគេប្រាប់អញទាំងអស់ពុនខ្ញុំអត់ប្រាប់សោះវាយហ្មងហ្នឹងបាទអត់ធ្វើមិនបានបានប្រើនិយាយមិនតើមិនអីអីថើបអីនេះថើបមិនដែលបានចូលគៀបផងហែងព្រោះគេរឿងស្ងាត់ស្ងាត់អីហែងអូកន្លែងចាប់ដើមអូនេះនេះហ្នឹងយ៉ាងមកខ្វាច់មកដូចសារ៉េដូចជាងទាត់បាល់អញ្ចឹងខ្វាច់បោះផ្លោងម្នេះផ្លោយមើលមកនេះអូក្បាប់ម្នេះមកដល់ហ្នឹងអឺដល់កដល់ហ្នឹងខ្ញុំអត់ចង់បានឡែងហ្នឹងទេអើមិនយើងអានេះយើងចង់ហេនហេលយើងឯណាដល់កឲ្យក្បាប់ធ្វើម៉េចឲ្យលូតឲ្យផុតភ្នំភ្នំទៀតហ៎អឺភ្នំហ្នឹងបើអញអាចរត់កាត់បានក៏បានបើរត់កាត់បានទេផ្លោយហួសហ្មងពោះភ្នំទៅណាទៅក្រោមមកទៅក្រោមជ្រុះជ្រុះក្រោមផ្ទះជ្រុះអត់ដែលដឹងហ៎អីចាខ្ញុំចាខ្ញុំមានជ្រុះណាហេអត់ដែលហាត់មើលឯណាស្អុយស្អុយឯនេះពីងប្រហុកអឺឯស៊ីប្រហុកទៅអញ្ចឹងហេងអត់ចេះលីងហ្មងចេះដែរប៉ុន្តែវាអត់បានឯងចាំមើលប្រពន្ធអញប្រពន្ធអញមកដែរដឹងអើមកអែមហើយចាំលួចមើលបងអឺមកទៀតហ៎មកទៀតអេលឿនស៊ីនហ្មងមកបងទៀតអត់ឃើញទេអញមិនឲ្យអញមើលទេអូយមែននិយាយចង់ភ្លេចបងឯងតាំងពីការហើយបានផ្សាយអំបោះច្រើនណាហេភ្ញៀវច្រើនចំណងដៃច្រើនហ្នឹងមើលទៅបឹមចែកគ្នាចាយមានលុយណាសល់មួយសេនចាំអត់សល់លុយសងថ្លៃស្រាអស់ហើយអូយយ៉ាប់ហ៎ចុះអូនឯងចំណងដៃមកកណោដែរមិនឃើញលុយចំណងដៃណាំចងតែខ្សែហ្នឹងនេះមានណាចងលុយចងខ្សែហ្នឹងឲ្យចងខ្លួនឯងចុះមកមិននិយាយច្រើនមកបងទៀតហេហេបានបងបានទូលមិនចេះទៀតបងចង់អូនអូនចង់ថើបដៃស្ដាំអូយថើបឆ្វេងបានហុចដៃស្ដាំវ៉ាញញមិនបាច់កាន់ទេហុចហ្មងពីណាទេមកបិទថ្លង់អូនអស់បែកអារម្មណ៍បែកស្លុយឡូបានហើយកំប៉ុងអ៊ីក ចាំភ្ញៀវផ្អើលអស់ហើយសំថាប់ ចា ដៃហុចមិនបាច់ចាំហុចដល់លើមកអូខេអានេះថាមិនដល់ជ្រោះភ្លាមហ៎ ដៃកាន់ជ្រក់ ចង់ថើបពល ហ៎ ពល អូយអត់ទេខ្មាស់អូនណា មានឃើញណា ថើប ពលពលខ្មាស់អូន ថើបពលបន្តិចទេ ពលនេះអូយថើបពលស្ដាំមក នេះ ថើបមែនរហូតបងឯងណា ចង់ថើបមាត់ ហ៎ ចង់ថើបមាត់ អត់ថើបមាត់ទេខ្មាស់គេ ឲ្យប្អូនមើលតិច មនុស្សមកកណោ មានណាស្ងាត់ឈឹងមានប្អូនមួយ អូខេថើបមាត់បានហាមទាញដាបណា អីអូនហុចមាត់ណា អូយ មកឲ្យប្អូនមើលមើល អញភ័យមែននេះ ភ័យអីគេឈួតទេអូននេះគ្នាវាអត់ដឹងអីមើលនេះមើលលេងដែរមើលញ៉ាអូនអូនទាន់ឃើញហ៎អូនអត់ទាន់ឃើញទេ មានមានមានទាន់ឃើញណា នេះអូនអត់ទាន់ឃើញហ្នឹងមើល មានទាន់ឃើញណា មានមានលេងដៃមកអូនមានឃើញអូនអូន អូយបងក្រោយឆ្លើយហ៎ អញចាប់ដើមឡើងហើយបើ មាត់បងឯងធំកាពី អញឡើងហើយគ្រឿន ចាំមើលខ្ញុំធ្វើតាមបង អឺអាចាំធ្វើតាមអញណា អង្គុយអង្គុយអង្គុយអូនឃើញ អូយឃើញឲ្យច្បាស់កន្លែង អេហុចដៃអូនអូនហុចដៃអូនអាណប់អាគ្រឿនហុចដៃអាណប់ ហើយខុសចែកទេហើយអូនហើយខុសចែកទេ បូញមាត់បូញអីមកនេះ អ ឈួត ត់ដល់ជួធ្លាក់ស្រែបាត់ហើយ ច្មោះច្មោះច្មោះ មកមក អូអូ ឲ្យដាក់ច្មោះមែន ដេចបងហ៎ ដេចបងស្អី បងបងយកច្មោះប៉ះច្មោះ ញឹកកាស្អីគេឈួតចុះឡប់ទេ អត់ចេះអូសមក អូនអូនឯងតាមអាទិត្យអីតែក្រើនឯងបងដែលបានប៉ះផង អូខេមកពីបងឯងនឹងមិនចេះបងឯងមិនចេះស៊ូ ដល់មកស៊ូមកនេះមកចង់ បងឯងចេះស៊ូ ស៊ូមិន ចាំមើល ឥឡូវខ្ញុំមានរបស់មួយខ្ញុំក្តាប់នៅដៃបងឯងធ្វើមិនយកឲ្យបានបើបានអានឹងបានហើយបើអត់អត់ អូជីប៉ុយហ៎ ហើយចាក់កលេចទៅអើយ យកបានបានណាបានហ្នឹង ចាក់កលេចធ្លាក់អាណប់ ហើយនេះអញហើយ ស្អីគេនោះ អេ មកមកហើបហើបហ្នឹងតិចមក អូអានេះគាត់ចង់អត់បានផង ស្គៀស្អីសួរស្គៀស្អីគេ ឲ្យយកឲ្យបាន យកទៅស៊ូទៅ អូអានេះគាត់អញ្ចឹងក៏អត់ចេះ ហេហាមខំហេធ្វើមិនក៏ដែរហាមខំ អឺអឺបាន មកស្អីបើ បានបោះវា ប៉ះប៉ះលើទៅបានក្រោមនោះ ចើតែបោះ ឥឡូវបានហើយ ចាប់បើស្រាវហើយលា បានហើយបានហើយបានហើយ អញ្ ចឹងយប់ហ្នឹងអូខេណា ពេលសោះស្មាសុំអីគេអីគេ សុំជើងអូខេណា អូខេ ហ្នឹង អត់ទេទៅអូខេទៅ មិនបានអត់ អត់ចង់ប្រើ នោះ អូខេទៅ បាច់គូចឲ្យអូតាអោមកអោមកនេះហេអោមកអោមក តាំងនេះណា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  នោះ នេះណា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 ហើយណានេះណានេះណាអើម៉ែថៃហ្នឹង ថៃអើណាងនេះណាងអី ថៃម៉ែម៉ែថៃ ម៉ែសប្បាយចិត្តពេកកូន ខ្ញុំស្មានថាអោបែកស្លុយដល់ បែកស្លុយ ស្លុយហ្នឹងអីគេ ឯង សប្បាយចិត្តអារឿងកូនកូនការឲ្យវិធូធូ ចង់ឲ្យតាំងនេះណាំងនេះណាំង ឃើញគេថើបគ្នាខ្លះវិញ ពុកពុកពុកម៉ែពុកម៉ែ ណា ត្រូវគ្នាហើយ ត្រូវគ្នាហើយ គេត្រូវ ត្រូវ គ្នា ថា7នេះទេ អើការឲ្យមួយអាទិត្យឃើញថាបានអីខ្លះក្រូចគ្រឿន បាទ អញចែកអញផងអាអញនឹងគៀមស្វិតស្វិតម៉ែឯងដែរអើយស៊ូស៊ូដល់ស៊ូស៊ូឡើងស៊ូណែកូនកូនទាំងអស់គ្នា ការ ហើយឥឡូវ ពុកពុកខ្ញុំស្រឡាញ់ពុកឯងណាពុកឯងចេះលើកខ្ញុំឲ្យបងក្រូចពុក មកគេឲ្យថៅទៀតហ្នឹង អើណែពុកអើយ ណែអីវាយបាល់ឪ ណែកូនណាកូន កូនកូនឯងការហើយអញក៏ស្រឡាញ់អាក្រូចដែរណាកូនណាអញស្រឡាញ់កូនឯងដែរ តែមកខាងអត់ស្រឡាញ់កូននងអើ អញ អើយទៅយើងមានប្តីហើយស្រឡាញ់ប្តីទៅ ខ្ញុំចង់អោបអើខ្ញុំខាងអោបអើយយូរ កូនកូនណាការហើយអស់ហើយណាមានគូសកលអស់ហើយ ញ៉ាំដៃឪអង្គ វែកមកថ្ងៃនេះទៅលេងពឹងពុកអាយហើយណាចឹងបានថាបែកគ្រួសារណាចឹងបានថាឪមានអេឪមានទ្រព្យសម្បត្តិតិចតួចណា អីគេឪ អង្គុយមកកូនអង្គុយអង្គុយអង្គុយអានាំនេះអង្គុយមកឪឯងគេចែកទ្រព្យចែកអី ពុកម៉ែពួកកូនមានប្តីហើយលែងពឹងពាក់ពុកម៉ែពាក់តែប្តីឯង ពាក់អីពាក់ទៅ ចាំបានថាលុយឪខំសំតាំងពីក្មេងរហូតដល់កូនឯងមានគូសកលរៀងខ្លួនឪសំបានកម្ត់បាន10000ដុល្លារដែរណា នោះ នឹងហើយ ឲ្យទៅអីទេឪអើយទុកមើលខ្លួនឯងចាស់ ឥឡូវឪចែកឲ្យស្មើគ្នាស្រួលកូនចៅរ៉ូស៊ីណាអញ្ចឹងកូនឯងយកម្នាក់2000ណានេះធ្វើដើមរ៉ូស៊ីណាឪទុក6000 អើចែកទៅឯង អើកូនកូន នេះទុកអូនទុក ណាឪអស់ហើយម៉ែឪអស់ហើយអស់ អា ហើយ ហ្នឹងមែនឯឪ អើបែបប៉ាត់កូន ឪ ប៉ាត់ ឪឪម៉ែកូនទាំងពីរអរគុណពុកម៉ែហើយ សាធុសាធុកូន តាម ហើយ ទិញរ៉ូស៊ី ចេះណាម៉ែព្រៀនបដៅកូនណាការហើយថ្មីថ្មោងឪម៉ែចែកឲ្យម្នាក់2000នាំគ្នាគិតរកស៊ីទៅឲ្យវាមានបានលោតតែមានកូនមានចៅយើងទុកឲ្យកូនចៅយើងបន្តទៀតណាកូនណា ជួយយូរអរគុណគាត់ចាំពេមក អូ ឡងអើ អ្នកឡងមក ឡង អេថ្ងៃហ្នឹងជុំគ្នាល្អម៉េះហើយអ្នកតឡងមកលេងកូនដែរ អ្នកតឡងឥឡូវសាច់ឈាមស្រស់ថ្លាណា ឲ្យឲ្យវារួចមកអាទិត្យទៅ ចេញមកឃើញមុខអ្នកតឡងឲ្យចង់ខ្លាចហ្មង ណែណែណែខ្ញុំ ទិញពីណាមកមី ទិញមន់ទិញអីហ្នឹងមកឲ្យកូនណា ទិញអីឲ្យមន់យើងចាំណា ហើយអាអានេះតឡាចណាពូជតឡាចអានេះអានោមពោះណាអានេះលពៅណាកូន ពូខ្ញុំសុំមកកញ្ចប់ អាចចែកគ្នាទៅចែកគ្នាទៅ ម្លេះគ្នាម្នាក់ពាក់កណ្ដាលក្មួយ អាហ្នឹងអាហ្នឹងប្រពៃនេះពីដូនតាពុកម្ដាយមកចេតាឯហ្នឹងក៏ចែកពុកយ៉ាងដែរ ឥឡូវធ្លាក់មកដល់កូនឯងគ្រប់គ្នាហើយ ពុកខំខំ អានេះពូជក្របដងអី អត់អី គ្រាប់លពៅមានអ្នកស្រីមើលមើល អូគ្រាប់លពៅអី ហ្នឹងហើយ តាំងវាស់ចិត្តផ្ទះដាំទៅណាកុំឲ្យទំនេរដី នេះ ព្រោះខែភ្លៀងហើយកូនដាក់ទៅឆាប់ទៅ ណា អូច្រឡំថងឲ្យស្រួលនៅខាងនេះហើយចាំចែកគ្នាទៅ ចែកគ្នាដាំទៅ អីស្អីឯង ឡងអើយដែលបានយក ចិត្តជួយមើលប្តីខ្ញុំនេះផងម៉ែអើយ អឺឥឡូវឥឡូវអាពុក អីស្អីហ្នឹងស្អីគេណាគូតមន់យកមកលិតហ្នឹង បើមិនជឿខ្ញុំហត់ទៅបើមិនអាចមន់ ម៉ែ កូនឯងកុំសូវសូវមិន យើងបើដឹងតែអាចមន់ហើយយើងកុំហត់តែខុស ឈួរណាអូយច្រឹកអត់មែនហាត់គូតមក អូ ដំបូងថាមិនចង់ជឿដល់ពេលដល់មកឃើញ តែគុំគ្នាថៅគ្នាណា កូនណាលិតឲ្យស្អាតប្រយ័ត្នប្រឡាក់ដៃណាកូន លិតឯង ឯងមិនលិតមក យាយអ្នកប្រឡងឯងសុខសប្បាយទេអី អើ សុខសប្បាយទេ ធូរឥឡូវនោះតាំងពីកូនបែកមានគ្រួសារទៅវិធូយើងណាវា ចិត្ត ឥឡូវខ្ញុំអរគុណមីងពូឲ្យបានឲ្យក្របពូជខ្ញុំ ចែកនេះតាមចែកនេះតាម ពូហ្មង ឪក្មេងអានោះ ណែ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 អាពុកផ្ដាំទាំងអស់គ្នាមិនថាខាងនោះខាងអីណាចេះស្រឡាញ់គ្នាទៅណាកុំខឹងគ្នាបើប្រពន្ធប្រពន្ធខឹងប្តីអត់ទៅណាបើខាងខឹងខ្លាំងទៅមួយទឹកតែជាក់ចិត្តយើងហូបបាយហូបអីមានសុភមង្គល ឲ្យទាំងឪ ឥឡូវឥឡូវទៅវិញណា ឥឡូវឲ្យម៉ែទៅណាកូន បាយបាយវា មកខែប្រពន្ធណាចាចេះស្រឡាញ់គ្នាវ អញនឹងនឹងរកស៊ីអីទៅអញឲ្យមន់មួយនេះ មកយកដាក់ គេនេះ ចាស់ហើយ ហើយថាចាស់ណាគេថាចាស់មិនខ្លាចងាប់ចាស់នេះខ្លាចងាប់ចោលស្រុកហើយយប់ឡើងយកសពឃើញតែចាត់ដីក្រាមឈូសទេជិះកង់ទៅណាមកណាឃើញមេនេះប្រហោងពោះគិតទៅរស៊ីមកជីវិតស្លាប់ទៅមានយកអីទៅតាមបានសល់ឆ្អឹងមួយចាននេះចឹងបានថាជីវិតកើតមកវាមិនដូចគ្នាទេអ្នកខ្លះក៏គាត់សំណាងកើតមកមានអ្នកខ្លះកើតមកក្រអ្នកខ្លះកើតមកសំណាងមានតាំងពីតូចរហូតដល់ចាស់នៅតែមានអ្នកខ្លះកើតមកក្រចឹងទៅដល់អាយុបច្ចុប្បន្ន30ដល់ធំឡើងអីចឹងមានគូអនាគតទៅរកស៊ីមានអ្នកខ្លះក្រតាំងពីតូចក្រក្រក្រទល់អាចាស់ងាប់ក្ររហូតចឹងបានថាយើងកើតមកជាអ្នកក្រយើងកុំតូចចិត្តប៉ុន្តែយើងគួរតែតូចចិត្តពេលដែលយើងដឹងថាក្រហើយពីតូចមកមិនខំប្រឹងប៉ៃរកស៊ីដល់ចាស់ហើយនៅតែក្រហើយតទាំងក្រដល់កូនទៀតណចឹងបានថាចាស់ខ្លះខូចចាស់ភូមិខ្ញុំមានម្នាក់ពីរនាក់ខូចទៅការគេអីឃើញស្រីស្រីរំអស់ក្តង់ចូលចិត្តតាទៅគៀបគេរំលោកគេមានមែនណាចិត្តតែខ្ញុំនឹងទៅដល់សុំគេជាងអាយុចិត្តជាងអីហ្នឹងម្លៀងសុំជ្រឿងបត់ហើយទៅបាត់ជ្រឿងសុំសាស្អីញយឆ្ងាញ់អីអាមកតិចហ្នឹងប៉ុណ្ណឹងឆ្ងាញ់អីប៉ុណ្ណឹងគ្នាមកច្រៀងគ្នាមករំអស់ក្តង់គ្នាការងារគ្នារាក់ចម្រៀងតាមមិនមែនចេះតែអោបចេះតែថើបណាជួនកាលមានប្តីមានកូនក៏ដែរចុះមួយថ្ងៃណាមួយសើចំប្តីចប៉ែនឹងអាមួយវាយស្គរនៅក្រោយទៅមិនផេះមកប្រាប់វាយស្គរមិនថាបាក់ណាចាស់ខ្លះខូចឥឡូវបាត់ចៅចៅមិនដឹងទៅណាចៅនោះមានដល់ចៅទួតចៅលួតចៅលាមិនក្មេងណាជិត100ហើយអាយុនេះមកហើយឃើញទេប្រាប់ហើយថាកំនៅជាមួយនឹង3នាក់នៅជាមួយរាល់ថ្ងៃហ្នឹងសិតតែចឹងឥឡូវចឹងលើកលេលខោទៀតហើយពេទ្យប្រាប់ហើយថាបើឈឺចឹងហាមលើកអីដែលធ្ងន់ធ្ងន់កុំលើកលើករបស់ដែលស្រាលស្រាលកុំធ្វើការធ្ងន់ឲ្យស្ដាប់អញបានអត់ណាហើយចុះវាឈឺចឹងហើយឲ្យវាអ៊ីវទៅអីហ៎មកតាធ្វើរឹកបើឈឺចឹងឲ្យវាអ៊ីវទៅអីវាឈឺក្បាលវាដើរកើតហើយចុះឲ្យឈឺឲ្យជាឲ្យវាអ៊ីវទៅអីខ្ញុំបាក់ជើងអូអាណាដឹងជើងឲ្យអាកំបាំងនោះដើរកើតនៅមួយទៀតអូយឯងទៅប្រើគ្នាឈាមនៅសល់តែប្រហែលដូច7ណាតាយកកូនទៅទៅអីជំរាបសួរអើល្អមានពូជមានបោពូជពីណាគេឯងពូជត្រឹមតាណងាប់ហើយឯងរបួសធ្ងន់ឯងប្រឹងមែនអត់នោះឃើញឯងប្រើ3បងប្អូនឃើញហើយណាប្រើបានណាឲ្យ3អីបានហើយដល់ពេលនេះអ៊ីវតែប៉ុណ្ណឹងអ៊ីវកើនអា3ប៉ុណ្ណឹង3កើនអន់អន់តែចឹងណាចង់និយាយថាប្រើបានឃើញឲ្យ3ឲ្យអ៊ីវបានហើយដល់ពេលមនុស្សល្អអញ្ចឹងងាប់ទៅស្ដាយណាតាស៊ីឡានបុកម៉ូតូតាឡានបុកម៉ូតូគ្រោះថ្នាក់ចរាចរណ៍អឺបុកឯងមកបុកមិនបុកខ្ញុំទេបុកអីគេបុកម៉ូតូអាយត្រូវឯងអត់ទេចាយលបួងអីមើលបដាលងាកទៅបោកបាល់អញ្ចឹងអត់ស្រឡះចឹងចាងាកចឹងងាកឡើងត្រូវក្បាលចឹងខ្ញុំខុសពីវាថៃម៉ូតូក៏អត់បុកឡានក៏អត់បុកខុសតែ2លេខទេដែលខុសអីគេខុសលេខ5ហើយនិងលេខ0ថៃយំមិញតែយកសពទៅធ្លាក់ទៅលើផ្ទះវិឡាអើទៅចាក់ឆ្នោតចាក់5ចាញ់51ខ្ញុំឆ្ងល់ថៃមិនចាញ់51ខ្ញុំសាកឡើងទៅលើតែវិឡាលោតមកមើលឲ្យបាក់ជើងចឹងមើលមែនចាញ់51មែនរបូតអាជើងព្រៀងទៅណោបាក់ជើងមួយនៅនោះ51នៅនោះចាញ់51 51ទៅអើតាខ្ញុំសួរមួយតាសួរម៉ូតូឲ្យពុនណាជិះស្រួលជាងអីអូនតាស៊ីចង់ចៃមិនសួរកភីមដឹងអីទេតែសួរកភីមដឹងហងដឹងហងអូនតាន់គប់យូងឯងចេះសួរចឹងបងភីមអន់ចិត្តងាប់ហើយតាតាប្រពន្ធស្រួលជាងពុនស្រួលជាងស្រួលយ៉ាងម៉េចស្រួលចង់ថាយើងនៅកំឡោះយើងពិបាកមានប្រពន្ធមកគេដឹងទឹកក្តៅទឹកត្រជាក់យើងក្អៅយើងស្លៀកបោះចោលបោះចោលពុនប្រមូលបោកបោកឆាំងបាយមកបាយឆ្អិនស្រាប់សម្លមកមានសម្លយើងផឹកស្វឹងអីឈឺអីពុនកុកខ្យល់ឲ្យ វាមួយយ៉ាងចឹងដែរណាចាស់ចាស់ចាស់ពីឡើងទៅសាថ្មីម៉ូតូឲ្យពុនណាជីដល់ដល់ពេលចឹងពេកចាហើយចុះប៉ុណ្ណាណៃអត់មានដឹងអីម៉ូតូជិះលឿនជាអាយកពុនយកមកមកការងាររស់នៅមួយគ្នាមិនចង់មកជិះណាគេថាពុនស្រួលជាងម៉ូតូស្រួលជិះជាងអើចឹងឯងលេងកភីមយកម៉ូតូចុះតាខ្ញុំសួរមួយទៀតមើលអង្គុយមកអង្គុយមកឯងឈរទឹកមាត់លើក្បាលរហូតខ្ញុំសួរមួយទៀតសួរសួរអីរីអើយកុំយំមកឲ្យខ្ញុំទឹកភ្នែកណាគេអើយងាប់ទៅស្ដាយហើយអ្នកច្រៀងហ្នឹងហើយហើយហ្នឹងហើយណាស៊ីអ្នកច្រៀងខ្ញុំហ្នឹងអើចុះខ្ញុំសួរមួយទៀតសួរគេឲ្យពោសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិព្រះនិព្វានអើនិព្វាននៅណាអូនិព្វានឆ្ងាយណាស់ហួសអ្នកលឿងទៀតហ៎តាឡប់ទៅអញតបទៅម្ដងហ្នឹងហាងលក់សាច់អាំងនិព្វាននោះអីស៊ីម្ដងទៅអូនៅហ្នឹងទេហ្នឹងអឺអូអូគេនេះចៅចៅមកច្រើនណាអឺទៅតាបងទៀតសួរអឺតាអូនអឺអង្គុយអង្គុយមកខាងនោះទៀតគាត់ណាសិតតែចៅចៅនេះអាប្រហែលអ្នកនេះវាមានប្រពន្ធមានអីហើយបងអង្គុយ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 ទៀតសួរតាចាញ់ណានេះឪឲ្យលុយខ្ញុំ2000អើឥឡូវខ្ញុំហើយឪក្មេកឲ្យគ្រាប់អីគេបងគ្រាប់ពូជគ្រាប់ពូជមរុំឥឡូវខ្ញុំមកសួរតាថាខ្ញុំត្រូវរកស៊ីអីឲ្យមានលឿនតាហ៎ត្រូវរកស៊ីអីឲ្យមានលឿនខ្ញុំគិតរកទិញកង់ឲ្យប្តីរត់ដប់បើចេះលឿនហ្មងហ៎មិនតាបាំងតង់លក់សបុតហើយឯងរំស្រាតដល់ដាច់ហ្មងហើយជឿតែអញក៏ទៅមើលដែរនិយាយលេងទេរកស៊ីអីក៏ដោយឲ្យតែយើងមានចិត្តចង់រកស៊ីអីក៏ដោយរកខាតរកមកមួយទៀតរកអានេះខាតប្រឹងរកទៀតកុំខ្លាចហើយថៃថៃបានមកគោះក្បាលអញអូមិនជើងតាហើយនោះមិនដែរនោះខ្ញុំមិនដឹងថាខ្ញុំរកអីដែរនោះខ្លាចខាតវាមិនដឹងរកអីនោះកុំខ្លាចប្រឹងប្រែងរកទៅតាលុយមានតែ2000ហើយបើយើងទិញកង់ទិញអីដូចបងខាតរត់ដប់ចុះលុបប៉ះកង់នឹងជីជីជីលេងខ្ទៀតកង់វិលមិនខាតលុយណោះងាប់មានខ្ញុំមានវិធីមួយតាប៉ិនដូចពូធ្លាប់ប្រើហើយល្អដែរអីគេមិនអញគាត់ដូចថាគាត់ដើរសុំមន់គេមកចិញ្ចឹមអើដល់ពេលមន់ធំលក់មន់ទិញជ្រូកអើចិញ្ចឹមជ្រូកធំលក់ជ្រូកទិញគោហ្នឹងហើយចិញ្ចឹមគោធំលក់គោទិញកង់ទិញកង់ទិញម៉ូតូអីទិញកង់អូទិញកង់លក់កង់ដល់ពេលយកកង់ទៅរកស៊ីកង់ធំលក់កង់ទិញម៉ូតូទិញម៉ូតូធំទៀតនោះលក់ម៉ូតូទិញវាហ៊ូទិញលក់ម៉ូតូដល់ពេលតូលក់ម៉ូតូទិញឡានរត់តាក់ស៊ីអូចំណេញហ៎ហ្នឹងគាត់មានបានមានឡានជិះរត់ទៅផ្លូវពងសោមហ្នឹងផឹកស្រាសវឹងក្លាប់ឡានងាប់អស់គ្នាបងអានេះខ្លាចបើសពខ្លាចគ្រប់ខ្ញុំគ្រាន់តែលឺគាត់និយាយចឹងខ្ញុំនឹកឃើញថារកស៊ីអីចំណេញទៅបងខ្ញុំនឹកឃើញនេះកណារពុននេះកណារពុននេះតាតាខ្ញុំទៅកណារពុនតាទៅខ្ញុំលាទៅមុនតាខ្ញុំយកទៅរកស៊ីអីចំណេញអឺអឺតាតាសុំសួរមួយមើលតាបាទចង់សួរស្អីគេអឺបាញ់ឆាវថៃបាញ់ឆាវហ្នឹងផ្ទះបាញ់ណាឆ្ងាញ់ជាងផ្ទះបាញ់ឆ្ងាញ់ជាងពូប្រហែលផ្ទះបាញ់ឆ្ងាញ់ជាងអាស៊ីផ្ទះបាញ់មើលឆ្ងាញ់ណាស់ស៊ីគេជឹងអត់តាហូមមើលមេឃរកភ្លៀងអេអូនអាមេឃរកភ្លៀងទៅអង្គុយហាមាត់ភ្លេងទល់ភ្លេងហាមាត់តែបាញ់ឲ្យម៉ាត់មកមកប្រយខ្ញុំគិតទៅគិតមកនឹងរកស៊ីឲ្យមានទេបានទៅធ្វើតាមក្រោយទៅណាអាអូនមកយកនេះមកផងតាទៅហើយមកបងស៊ីអីទេអញអើយអេដើរលួឡើងទៅអញបាក់ជើងទៅធ្វើអ្វីបើគង់តែបែកគ្នាទុកពេលឲ្យអូនថែគេមនុស្សដូចបងបានត្រឹមតែស្ម័គ្រស្មោកប្រាប់ទៅចង់បងទុកឱកាសឲ្យស្រីបងគិតងាយតែអូនពីបងធ្វើបែងដងអូនរត់រស្ងួ បងមិនអាចរស់នៅជាមួយអូនបានទៀតទេហូមកណាបងជើមអូនមិនអាចអត់បងបានទេណាអាលើលោកនេះបើអត់អូនមានបងបើមានបងគឺអត់អូនយើងមិនអាចបែកគ្នាបានទេណាអើយោបានកូនគឺអញធ្វើចំណាយចតយឈួតចឹងឯងនេះកូនខ្មៅមើលឃើញខ្មាស់កូនងាប់អ្វីអើយឯងណាយើងឥឡូវចិត្តដល់ខែប្រជុំនេះអើចិត្តដល់ស្អីដល់ខែប្រជុំហើយនឹងដល់ឃើញកូនមកសោះនេះឃើញកូនមកអើតមកមើលអីឯងអីសោះតាឲ្យប្រិចប្រិចអើបាត់ឲ្យឈឹងត្មងមិនដឹងជាពួកវានឹងណែសុកទុកយ៉ាងណាទេវ៉ៃអើយអើយដឹងអាម៉េចអាម៉ាវាអត់មានមកអើតអីតិចសោះហ្មងអាឈៀងមិនរស់រស់ឯងចេះបែកបរោលទៀតអើយចឹងបានថាអីកូនពៅអេសួរពុកម៉ែអាកូនអើកូនឆៃកូនឆៃបែកយូរឆែកច្រូតឆែកឆែកពុកបញ្ញាពេករកបែកជើងពាក់មីអង្គុយពុកម៉ែហើយបានស្អីបញ្ញាម៉ែវ៉ៃកូនឥឡូវរកស៊ីមានសឹងអាស្មើមហាសេដ្ឋីហើយកូនទិញអូល្អឃើញឯកូនល្អលោកអើយលោកមែនទេមែនទេពុកកុំអីទិញអីផ្សេងទេតែយកមកដល់ទៅផ្ទះឡានទិញកូនឯងចិត្តបានណាលោកអើយមកទិញសិតតែនំបានកូនសុកចិត្តទុកលុយជូនម៉ែឲ្យម៉ែចង់ហូបអីម៉ែទៅផ្សារទៅបាទអើឃើញកូនអូនអឺអូនអូនអាគ្រឿនកូនអាគ្រឿនកូនទៅគិតអីអត់ចេញសោះហ្មងអង្គុយលេងកូនខ្មាញ់ហ្មងម៉ែមើលប្រហែលឆ្នាំដែរឃើញមកអើតឪសោះបាទរដូវកាលចិត្តប្រជុំអញ្ចឹងអាលុយ2000ដែលឪចែកឲ្យហ្នឹងអឺមកយ៉ាងកូនហើយនៅសល់ប្រពន្ធពីរបាច់ហ្នឹងទេអត់ចឹងកូនអីគេទេចែកអស់លុយ2000ចែកខ្ទេចខ្លាញ់ខ្លាញ់ខាតខ្លាញ់ខាតអូតាអើអើអូអឺអើមកលេងស្រុកអើមួយឆ្នាំហើយនេះអត់បែកជើងហ្នឹងយ៉ាឥឡូវមានគាត់បើដឹងមើលស្អីកូនថៃបានមានខ្ញុំរកស៊ីខ្ញុំយកលុយ2000អីចុះបាច់ហើយអាសំរាមនេះតាំងពីស៊ីផ្ទះបាញ់មកក្ររហូតតាដឹងតាំងពីមុនតាប្រាប់អត់ជឿយើងត្រូវប្រឹងរកស៊ីយើងកុំខ្លាចឲ្យតាការខ្លាចរត់ចូលឡាននេះខ្លាចបើកមុខរបរបើកអាជីវកម្មកុំខ្លាចធ្វើទៅបើថាអានឹងខាតធ្វើមួយទៀតចៅឯងគិតអត់មកខាតទិញឡានជិះខ្លាចក្លាប់ទិញម៉ូតូជិះខ្លាចងាប់រកស៊ីអីកើតឥឡូវចឹងតែមើលគេមើលបងអញ្ចឹងណាដោយសារខ្ញុំហ៊ានហ្នឹងបាទនេះហ៊ាននេះខ្លាចអញ្ចឹងអញ្ចឹងចាញ់ដល់ប្តីនឹងប្រពន្ធតាឯងមើលឥឡូវអត់តូនហួសពេលលេក្រោកឈរឡើងប្រឹងបាយរកស៊ីបន្តទៀតបាទណាបាទអរគុណច្រើនមករឿងផ្លែខ្លីស្រមត់ចាប់រកមកឆ្កងសូមមេត្តាកន្ទេបន្ទោសបាទសូមអរគុណបាទរឿងវីរៈនារីកំចាត់មូសដូចតទៅបាទទីមកមុំអីវ៉ាន់មូសហ្នឹងណាឲ្យតាថាមានទឹកដក់មានអីតាមផ្លុកតាមពាំងកងឡានអីវ៉ាន់មានពួកខ្ញុំនៅហ្នឹងសបាយចិត្តថ្ងៃឆ្នាំហ្នឹងគឺថាពិវត្តមូសឲ្យខំបង្កើតបង្កជំងឺគ្រុនឈាមគ្រុនចាញ់ឲ្យពេញពិភពលោកតែម្ដងសែនសប្បាយចិត្តអត់ចាឧបមាគិតរៀបផែនការក្នុងឲ្យឆ្នាំថ្មីប៉ុណ្ណឹងដាក់បាត់ត្រជាប់ហើយមានចិត្តលេងអីរួចណាតង់តង់ដល់ហើយអើពួកអាកូនចៅមួយថ្ងៃមួយថ្ងៃក៏ខ្ជិលម្ល៉េះអាមើលដំណើរឯងហ្នឹងដាច់ស្បៀងហើយដំណើរឯងហ៎អាឯងនេះគាត់ធ្លាក់ទឹកភ្លៀងផ្លោកមកសបាយដូចសបាយវាមើលដំណើរដូចច្រាស់មាត់ឯងប្រោតអញមកមកធ្វើចរិតឯងថ្ងៃហ្នឹងឯងដឹងឯងត្រូវធ្វើអីខ្លះអត់ធ្វើអី ចេញទៅខំមនុស្សចម្លងមេរោគគ្រុនឈាមគ្រុនចាញ់ចូលលោកឯងអុំទៅផងប្រើទៅគេអញឯងកូនចៅហេកូនចៅកូនចៅបើធ្វើការខ្លះទៅនោះពោះពោះពោះតែខ្លាចជិះម៉ែឡើយ ជិះជិះគេប្រើគេវិញឯងជួញឡើយឯងវាយគេនឹងចាញ់មកអត់ជ្រៀងទេអត់ជ្រៀងទេគេនឹងអត់ជ្រៀងភាសាទៀតទេអីខ្លាចខុសតួចាញ់មកមកឃ្លៀឃ្លៀមើលដាក់ទៅកុំឲ្យខូច brand ដាក់មកបាត់មកឃ្លៀជ្រៀងទៀតផាផាដាក់ត្រូវទៀតអឺអឺយ៉ាចុះគេឲ្យជ្រៀងក៏មិនជ្រៀងខ្ញុំនឹកអត់ឃើញឯងលឿនពេកឯងឥឡូវឯងដឹងថ្ងៃហ្នឹងបាច់ជ្រៀងថ្ងៃហ៎អាផាតអត់លុយបើកឲ្យពុនឯងពុនគួយក្រោយផងថ្ងៃនេះមានផែនការថ្មីយើងទៅត្រៀមកកម្លាំងដាប់អាវុធឲ្យទៅដល់ខែភ្លៀងណាប្រើខ្ញុំរហូតអើបើមកប្រើឯងប្រើណាគេឯងកូនចៅកូនចៅដែរបើប្រាក់ខែ1រៀលអត់អូញ៉ាមូណាចាយលុយហ៎ទៀតឈាមឯងជីជីអីទីទីអីខ្ចីផ្លាប់មើលខ្ចីខ្ចីសោះរូបទេកុំជឿមកតិចមករោគរោគតិចកុំឃើញខ្ចីបថុយវាត់រោគមើលអាតាក់ស៊ីមើលពុនវាឡើងខ្ចីចេញឃើញប្តីវាមែនណាឃើញឃើញឃើញត្រូវគឺអាតាក់ស៊ីសោះស្បែកចឹងគេជើងចឹងចង់ស៊ុបឥឡូវចឹងមកអញយកពុនខ្មៅហ្នឹងអើពុនអញខ្មៅហើយសក់ពីសគេមិនស្លាញ់ហែងនោះបងឯងតែឯងខ្ញុំឌៀមដាមមកឌៀមដាមតែបើដូចខំជីជីយ៉ាទីអីខំឲ្យងាប់ក៏ងាប់ថាណែតែបានចុះមូសមួយថ្ងៃមួយអាទិត្យអី5 6ថ្ងៃងាប់ហ្នឹងងាប់ហើយគុំងាប់បាន2មេរយទៀតចាំអញដែរទៅខំអញខ្លាចងាប់អាបើថាខំ2នាក់ហ្នឹងណាកុំខំថ្ងៃខំមិនខំថ្ងៃស្លៀកកៅចិត្តចិត្តខំយប់ម៉ោង1ម៉ោង2គ្មានទេមែនអើបើចឹងរៀបខ្លួនធ្វើទៅខំវាយទៅដែរទៅវាយទៅមកប្លុកខ្ញុំទៅមកប្លុកទៅឯងមកប្លុកអញមកប្លុកតោះយើងនិយាយមួយកូនចៅស្អែងអញចុះឯងកូនចៅយ៉ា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 ទៅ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 ឡាយខោគេចោលសងលើ យើងអត់មកកៅប្រមោមកអស់នៅអូនអស់ហើយប្រមោមកអស់មកអូនណាអូនបងដើររកកវលបងសិនអូនកវលបងថ្លៃណាអូនអើយអីគេអើយមកគូនឹង70ណាអូនណាអូយអញខំជប៉ុនបងឯងអើយបងភ័យអស់ព្រលឹងលេងអូនអើយអើយអញអើយ120មកគូហ្នឹងគិតថាហត់ចោលផ្ទះយើងមែនអីហ្មងបងដោះទុកបងអូនបងទុកនេះមកហ្មងអូនទុកនេះយើងមិនអាចនៅផ្ទះយើងបានទៀតទេអូនយើងត្រូវតែរត់ចោលផ្ទះមែនហើយហ្មងហេតុអីក៏គេទៅបានយើងយ៉ាងណាវាអត់សមទេអត់ពីពុកអត់ពីម៉ែទៅយើងមានតែផ្ទះហ្នឹងហើយទុកគ្រាន់នឹងនៅរាល់ថ្ងៃពីអ្នកបងប្អូនដើរលក់អវ៉ែវ៉ាន់ឥឡូវមកលបយើងក៏យើងនៅលែងបានយើងបាច់នៅផ្ទះហ្នឹងទៀតទេហេតុអីកុំវាធ្វើបាបយើងធ្វើបាបបងឯងធ្វើបាបយើងមិនអាចនៅបានទេផ្ទះយើងមូសច្រើនណាស់តើយើងរត់ទៅណាបងណាចេញញ៉ាញ់តោះអូនតោះយើងរត់ចុចខំបងថៃអូនថៃអូនងំមុខហ៎អូយបងសង្ស័យតែមូសខាំហ៎អូនមូសខាំអូយដល់ហើយបងអីមកមកមែនបងមូសខាំអូនឈាមបងខ្លាចអូនគុនឈាមមិនបញ្ហាយើងរៀបខាំទៀតខាំវាខាំវាអូយមកខាំបងអូនខាំដៃណាអត់ដឹងទេបងមកមកខាំបង ហាត់នេះក៏វាចង់កាន់ចង់ពីមួយយើងដែរបងតើបងយើងប្រមូលអីវ៉ាន់យើងថាអូនអូនខ្វល់បងខ្ទាតបាត់អស់លេងអូនមកខាំបងអំបោះខ្លាំងអើយអូនដល់បងយើងដល់មិនបានទេមុខមុខច្រើនណាស់បានទេមុខណាមុខច្រើនណាស់ មួយរយៈសិនមុខច្រើនណាស់អូនអើយអូនភ្នែកមុខណែអូនកុំវាយមុខពេកកុំវាយមុខផ្ទះនេះឈ្លានឈ្លានអូនស្អីគេនេះហ៎អាក្រោយមិញនេះក្បាលដៃក៏ទប់អត់ទប់សិនដូចអីប៉ុងបងឯងហីបងឯងហីនិយាយតែអីប៉ុងបងឯងនេះអីបងឯងមកខំឡើងលបោនេះអូបោះជីជីអីមកទៅបងកុំនិយាយច្រើនបោះវាចាស់បោះជីជីអូបោះជីជីមានភ្នែកវេះតែចង់ឯងតបងមួយកុំយកមកយើងទៅតែតែចម្លងកូនចាច់កូនឈាមអើយពេញសក់ពេញតិចតែម្ដងហកកវល់បងសិនអូននេះបងមកអូយ5ហ្មងអូនហ្នឹងឯងតបងតអូច្រើនណាស់តែមិនភុំអូយកាមិនអស់ហើយអូយនេះលង្វារបស់គូននេះចំហ្មងយើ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 ងប្លង់ចោលនេះទៅក៏លោជីជីមកឃើញយកទៅវិញតបងមកចាជីជីបងអញតតតច្រងណៃផ្សេងទៀតយើងទៅប្រាប់មេភូមិនៅមិនកើតទេយើងមកច្រើនណាលេងអាទិត្យណាកូនអ្នកភ្លេងឲ្យភ្នែកចង់ហ្នឹងណាមកចាំហ្មងជិលចង់មុងចង់ឯងដេកមួយគ្នាហ្មងមកមកមកក្រាលចាំតើណាអើនិយាយពីថាមូសហ្នឹងវាមូសអុយមូសចាំមើលចង់មុងម្ដងចាំមើលវាអាម៉េចមូសអីក៏មុងអីក៏ចងុយងុយមើលតែស្អីបោះអ្នកភ្លេងហើយអញមើលគេចងមុងក៏មកបៀបមើលគូតចងខាងណាទេលោកអើយអូវេទនាម្លេះចឹងមនុស្សវាអត់ប្តីម៉ែម៉ាយចឹងអើយមានប្តីមានអីផែនអ្នកភ្លេងអានទៅចេះគ្រាន់សើមាត់សើមកគេនិយាយចឹងសើចគេដែរនេះអីយ៉ាអីយូរចង់បាសជើងតាមជើងមុងហើយបាច់បានដេកទេអញដេកមកខាងបានណាចាំមិនវាអាលុំមកលិចអាលុំមកកើតអញអើយអញអីមិនក៏ជើងមកអីក៏វេទនាមិនចឹងហើយបានគេឲ្យយកប្តីហ៎បានប្តីគ្រាន់ជួយទប់ជួយអីចឹងទៅដេកតែម៉ងនោះខ្ជិលអើចាំមើលមូសវាខំតាមណាទៀតចងប៉ុណ្ណឹងហើយហ្នឹងដាក់ជើងមកឲ្យវាជាប់ឲ្យវាណែនល្អអីម៉ោង2 10យប់ដេកស្លៀកពាក់កៅអៅព្រមដេកស្រាតវ៉ៃដេកឲ្យវាចិត្តកុំឲ្យវាខំអូយស្អាតណាស់នេះស្អាតស្អាតហ្នឹងមុននឹងខំតស្រាតខោដេកបើសបកចាំខំដេកដេកអើអើមានអារម្មណ៍ខំតម្រងញ៉ាអូយជួយបងជួយបងអូយអូយម៉ែអើយម៉ែមូស្អីគេមកខាប់ជួយបងលំជើងបងនេះជួយបងជួយបងអូយដល់បានទេលោកអើយអូយខោណាណាជ្រុះតាមណាលោកអើយមិញហ្នឹងងាប់នៅបានទៅប្រាប់លោកមេភូមិមកស្នាក់មូខាំដល់បូតខោហើយណានៅបានទេនៅបានទេលោកអើយទៅហើយតិចច្រឡំបុគ្គលិកធនាគារអីវ៉ាន់នៅមេភូមិរាល់ថ្ងៃការងារហត់បន្តិចក៏ប៉ុន្តែសប្បាយចិត្តនឹងបំរើប្រជាពលរដ្ឋក្នុងភូមិវាមួយយ៉ាងដែរណាយើងគិតថាបងអើយនៅផ្ទះអ អត់ហ្នឹងអនៅតាអូហើយចុះនៅអីស្ងាត់ម៉េចនៅតែម្នាក់ឯងស្ងាត់ចឹងហើយខ្ញុំចូលបានទេអើចូលមកតន់ស្ងាត់ខ្ញុំនឹកឃើញស្ងាត់ចឹងដែរណាលបងហ្នឹងហើយស្ងាត់ស្រួលសួរអីថ្ងៃនេះស្អាតណាស់នេះអាតថ្ងៃហ្នឹងមេភូមិរៀងសង្ហាមែនអូណាណាណាក៏និយាយរឿងហ្នឹងដែរចឹងបានតែតយឲ្យដេកនឹករាល់យប់ហ្នឹងកុំនិយាយណែលបងមកនេះគឺថាមកសុំលបងឯងធ្វើអានេះណែអត្តសញ្ញាណប័ណ្ណអូមកមកមកធ្វើអត្តសញ្ញាណប័ណ្ណអាយុប្រហែលហើយ49ហើយអូហួសធ្វើបាត់ហ៎ណែហ៎ធ្វើផងបានអត់អេធ្វើបានតែ5ឆ្នាំតៃសាកបាត់ហើយខ្ញុំចង់ធ្វើឥឡូវចេះបើមិនធ្វើអាហ្នឹងធ្វើសវត្តកណើតឲ្យខ្ញុំហ៎ចុះសវត្តកណើតប៉ុណ្ណឹងនេះអត់ទាន់ធ្វើទៀតអូយស្អីគេស្អីគេលឿនឡើងមកបងអូយគេមកមិនខូចចុះបងបងអីអីមានរឿងអីហេបងមកខំឡើងឲ្យគ្នាខាងនេះបងអូយលោកមកអូយអត់គេខ្លាចទេទៅណាមកទេណែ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 ភូមិសុំផ្ទះនៅផងមានរឿងអីមានរឿងអីរឿងសួរជួយជួយជួយពួកខ្ញុំផងសុំផ្ទះនៅផងលោកមួយភូមិផ្ទះខ្ញុំសិតតែមូសខ្លាអូមូសខ្លាមូសខ្លាណាចម្រៃខ្ញុំខំមិនដឹងអីទេមិនអីទេមិនអីទេលោកមួយភូមិឲ្យមកឡើងមូសខំដល់បោខោហើយហើយដាក់ដាក់មុងឲ្យវាសៃមុងចូលទៀតហើយខ្ញុំសេសពុតវាក៏សុលចូលអូលោកលោកលោកជើងលោកមេភូមិមិនធ្វើខំខ្ញុំទេខំជីជីឡើងរបូតប៉ុងអូសាហាវមែនប៉ុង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 ស្អីប៉ុងស្អីអាប៉ុងពាក់នឹងខ្លួនហ្នឹងពាក់របូតមកចាហៀងមានភ្នែកទេអមឯងមើលឥឡូវធ្វើអារម្មណ៍ឲ្យស្ងប់ណាមិនអីទេណាវាវាវាទៅចិត្តវាលេបឥឡូវយើងអង្គុយឲ្យស្ងៀមមកអើមិនអីទេខ្ញុំរៀបសណារីយោរួចហើយការពារជាមួយនឹងអាមុះចង្រៃហើយយកទៅធွာផងខ្ញុំទៅវិញហើយណាខ្ញុំទៅរៀបចំផ្ទះខ្ញុំឲ្យបានស្រួលខ្ញុំទៅវិញហើយការពារផ្ទះសំបែងផងកុំខ្លាចកុំខ្លាចខ្ញុំជួយខ្ញុំទៅចាំខ្ញុំទៅដែរចាំខ្ញុំអត់នៅហ្នឹងទេខ្ញុំទៅរៀបចំផ្ទះខ្ញុំទៅអាហ្នឹងមើលមើលការពារសុវត្ថិភាពផងអាមុះហ្នឹងសាហាវណានឹងឲ្យស្ងៀមផ្ញើនឹងផងអត់អីទេជួយជួយដាក់ធុងលើក្បាលប្អូនខ្ញុំតិចអូមុនដល់បើជើងចេញខ្ញុំបើជើងហ៎ផ្លឹបជួយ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 បងណាផ្លូវណាអូមិនបានទេមុះទៅស្រុកនឹងសាហាវសិតអាខ្លះសិតតែចូលមុងចូលអីអញ្ចឹងបានតែទាល់តែខ្ញុំរៀបចំផែនការការពារមុះនឹងដើម្បីកុំឲ្យប្រជាអាយ៉ាបងហ៎ផ្ទះហ្នឹងផ្ទះមេឃុំហ្មងហ៎ឃុំក៏ខំសក់ក៏ខំមេឃុំហ្មងអាស៊ីហេឯងឡាយយល់មុខអីអាអាយ៉ាកុំថាយើងខ្លាចឯងឲ្យសោះណាបងសម្លាប់មេឃុំចោលឯងយ៉ាងម៉េចឯងចង់ម៉េចយើងចង់មកសម្លាប់មេឃុំឯងសម្លាប់យើងមិនបានទេយើងរៀបចំផែនការរួចអស់ហើយផែនការស្អីយើងទៅជួលយ៉ាក់ពីជប៉ុនមកឯងចង់ដឹងហ៎មកក៏ដល់ស្ដាច់យ៉ាក់ចេញមកសម្លាប់អាមុះចង្រៃនេះទៅណាគេអានេះជួបអីអើយយ៉ាក់នេះគាត់មានខោអាវស្លៀកចុះហ៎អូយ៉ាក់ឯងមកពីណារូបថតអញមើលរូបថតមិនដឹងទេណាអាមកពីជប៉ុនពលយន្តហោះងាប់បាត់ហើយអូអូយឯងមកសម្លាប់យ៉ាងណាអាវុធមានអីនេះអីគេនេះកស៊ូកងហ្នឹងអើមូសបាញ់តែកស៊ូក៏ងាប់ដែរអូសម្លាប់ណែមូសអញមិនបាញ់កស៊ូទេអូនអូទៅរួចអត់អូបាញ់ងាប់ទេធំធំណាស់ញ៉ែចូលមកតែប្របាញ់ណាវាមិនដែរទេអាចចូលមកចុះហ៎និយាយមកណាអញប៊ូហ្មងអាបងឯងណាបងបងទៅតែមូសមិនដែរហៅបងទេណាចាំមើលអាបាំងលុយវាណាចាំមើលអត់ទេអត់ខ្វល់យប់មកដេកចាណាខ្ញុំមុនជ្រៀងអាខ្ជិះអញពីមុខឯងថយថយអាបងមូសអើទៀតវាបងវ៉ាត់ថយអត់ទេឲ្យវាបងវ៉ាត់នោះឯងកុំយល់មុខបងប្អូនឯសោះឈក់ហឺហឺហឺអូកុំមកចូលជាមួយមូសយើងឯសោះយើងមិនមែនមានតែមួយទេយើងជួរីស្ទ័រមកយកមកទៀតអីណារីស្ទ័រមកយករេបទៅយកអីរេបទៅយកចេញបាក់មកចេញភ្លាមហើយចាំមើលថ្មីដៃបងវិញអានោះស៊ុបមើលអូអូអូខ្សែក្រវ៉ាត់ធំមកវិញ ពីសើយោសស្បៃចឹង មកអើយហកទាត់ងាប់ដែរពីសើយោសស្បៃចឹងយ៉ងឯងមើលខ្សែក្រវ៉ាត់ហ៎ អីជេយ៉ារេមីស្ទីយ៉ូយើគាត់អួតអស់ផងហ៎មីសើយោគឺវត្តជំបាត់ដល់មីសើយោស្គម W W អើយយូទឹកនោះផ្អែមយូចេះថារើពីច្រើនចូលមកឯប្រគុតសម្លាប់អាមូសចង្រៃខ្ញុំកាន់ខ្សែក្រវ៉ាត់ឲ្យប្រយ័ត្នចូលស៊ុបពេរ៉េស៊ុបពេរ៉េស៊ុបពេស៊ុបពើស៊ុបពើស៊ុបពេរ៉េបើកុំឲ្យស៊ីម៉ៅយូចូល បងទុំឈ្នះហេសុំតែក្បាត់ទៅវិញ អើអស់ពីហើយហើយកុំជូមេកន្ត្រៀងចេញមកប្រកួតសម្លាប់អាមូសចង្រៃដើម្បីឲ្យប្រជាពលរដ្ឋរស់នៅសុខសាន្តអាមេកន្ត្រៀង អានេះបាច់ចូលអត់ ស្អីគេឯងមកមកឯងនិយាយគេស្អីបាត់បាន និយាយគេ ស្អីគេអាគេកុកស្អីគេនេះ សម្លាប់សម្លាប់ប្រហា កាប់កាប់ស្អីគេឯងមិននិយាយច្បាស់មក ហ៎ ឯងមិននិយាយច្បាស់មក កុំចូលក្នុង សម្លាប់វាទៅសម្លាប់វាទៅ បាច់បាច់នេះនេះ ឯងអត់អត់ទេយើងនៅក្លាហានច្រើនទៀតសូមអញ្ជើញអ្នកក្លាហាន Big Man អី Big Big Man Big Man ណាវាអ្នកក្លាហានមិនមិនឡានបុកឡានបុកអូអ្នកក្លាហានឡានបុកអុយចាស់អូអ្នកក្លាហានយកសក្រុងនេះមើលធ្វើអីទុកលួចឆ្កែអូយ៉ាទុកឲ្យអញទុកអញវិញទុកអញវិញ សម្លាប់ហ៎សម្លាប់ វាយទៅ វាបាក់បាក់បាក់ អូយណា វាបាក់មុខវាបាក់មុខបាត់ អាចចូល គេមើលឲ្យឃើញវាបាក់មុខបាត់ទៅលេលើវាលេលើ អ៊ីណែទេអ៊ីណែទេអូអញដល់ចាចា ទៅរួចអត់អើយអើយ អូ អត់ហើយអត់ហើយ អត់ហើយ នៅអ្នកក្លាហានខ្លាំងប្រកែមកពីខេត្តឆាងអានសូមអញ្ជើញអ្នកក្លាហានមិនធម្មតាទេអូនអាអ្នកក្លាហានមិនមែនដូចដូចឆាងអានទេអ្នកក្លាហាន ទុកវាជាប់ឯនេះហើយមកពីយុពីយុក្បាល អីពូប្លែកចឹងអូអូអូ ឯងឃើញស្រាប់ឃើញហ៎ បើចាចូល ណាចាចានោះស្អីគេអាស្ពាយក្រោយស្អីគេ អូរំ មកលៀងបាត់ អើខ្លាចទេ អានេះទុកស្រួលណាស្រួលចាសាំរ៉ៃអានេះ យើងលាក់ខ្លួនក្នុងពិភពគុណ30ឆ្នាំហើយ ត្រូវ ឥឡូវអាយុប៉ុន្មានហើយ 29 ត្រូវឯគេដែរ អើមួយឆ្នាំមកលាក់ក្នុងពោះម្ដាយ ដូចយើងនេះទីណាមានទុកគឺយើងមិនទៅទេ ឃើញឯងលយចឹង បើជួលអុយលើយើងយើងមក ដល់ថ្លៃហ៎មួយលានជាងហ៎ មិនចាចាប់ចេញស្នៀតឯងមក យ៉ាយ៉ា យ៉ា ញយ ញយញយញយមិនហើយខ្ញុំមកឡែកចេញបាច់កូនទៅតែមួយហើយចឹងស៊ូឡើងអ្នកខ្លានបើយាយចើលឺឡើងខ្ញុំជួអស់លុយច្រើនណាស់ណាឆាកាអូមកកូនកូនកូនជើងកូនកូនអត់លឺទៅយ៉ាខ្វាច់កូនយ៉ាអូអូអូហើយមកហើយចឹងហ្មង មានអីអួតជាមួយយើងទៀតទេអើយកុំសម្លាប់ខ្ញុំលោកអើយលីឡាលីឡាកូនឯងកុំចូលមកកូនកុំឯងកុំចូលមកអញចូលខ្ញុំទៅណាបើចូលសាច់សោកចៃដល់បដោស្ពេកក្តៅពួកចង់អបមិននិយាយអួតទេ ពុកបែកកុំខ្លាចអាមូសចង្រៃពីរនាក់ហ្នឹងពុកមិនបែកកូនឯងមិនខ្លាចខ្ញុំមានថ្នាំមូសហ่าពុកនេះអូថ្នាំមូសមនុស្សមកក្រមខ្លាចខ្លាចកូនកំប៉ុងប៉ុណ្ណឹងម៉ែកូនម៉ែរេនចាពុកបាញ់មូសភ្លាមមកងាប់ភ្លាមហ្មងអូយកុំអត់មានធំក្លិនទេពុកចាំមើលខ្ញុំបាញ់អាពីរនាក់ហ្នឹងអូយកណាច់អូយកុំបន្ថយអីកូនមួយបាញ់ចាំមើលទៀតទៀតងាប់អស់មានអីសោះចាំមើលទៀតសុំតិចសុំទៅមើលទៅងាប់អស់ហើយអត់មានខ្លាចផងណែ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 ឃើញទេណែអត់មានក្លិនទេណាណែអត់ងាប់ទេណែបងអូយខ្ញុំពូកែណា អូយកូនស្រីល្អណាស់ ណែខ្ញុំមានខ្ញុំមានឆ្នាំធំមក Ranger ហ្នឹងណាពុកបាញ់មូភ្លាមងាប់ភ្លាមហ្មង អូ មានមានធំក្លិនអីទេពុកឃើញឃើញមិញឃើញមិញអាមូសហ្នឹងនិយាយថាមានធំក្លិនអីហ៎ អឺល្អណាស់ពីថ្ងៃហ្នឹងទៅផ្ទះយើងប្រើតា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 មមុខហ្នឹង Ranger ហ្នឹងណាហ្នឹងឲ្យបងប្អូនជួយប្រើ Ranger ទាំងអស់គ្នាទៅសម្រាប់មួអាចង់រៃនេះ ចាំទៅចាំទៅចាំទៅ ចាំហើយ បានបាទគុណចាំឲ្យរឿងផ្លែផ្លែមកចាប់រងមកឆ្លងសូមតាទៅបន្ទោមកបាទ ចាសូមអរគុណដល់ក្រុមការផ្សាយស្ថានីយ៍